សមត្ថពពកបានក្របដណ្ដប់លើភ្នំហួងនៅខេត្តអានហួយភាគខាងកើតប្រទេសចិនបានបង្កើតជាទឹកដីសម្រាប់អ្នកទេសចរនិងត្រូវបានគេស្គាល់ថាជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការយូនីស្កូគឺបានក្លាយជាកន្លែងទេសភាពបែបប្រពៃណីមានភាពល្បីល្បាញដោយសារតែសម្រាប់ធម្មជាតិដ៏អស្ចារ្យនេះរថយន្តខ្សែកាប់ដែលអាចមើលឃើញនៅទេសភាពនៅលើភ្នំហួងត្រូវបានបើកឲ្យភ្ញៀវទេសចរចូលកំសាន្តវិញកាលពីថ្ងៃច័ន្ទបន្ទាប់ពីតំបន់ទេស
អាចទទួលបាននៅទេសភាពកំពូលភ្នំនិងពពកដ៏ស្រស់ស្អាត។អ្នកទេសចរមកវ៉ាន់ធីងបាននិយាយថាពេលកំពុងជិះរថយន្តខ្សែកាបខ្ញុំអាចរីករាយនឹងអាប់ដ៏ក្រាស់នៅក្នុងអំឡុងពេលពាក់កណ្ដាលដំបូងនៃដំណើរកំសាន្តនេះហើយខ្ញុំក៏អាចមើលឃើញនៅទេសភាពដ៏ស្រស់ស្អាតដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍យ៉ាងខ្លាំងនឹងទេសភាពភ្នំនេះផងដែរ។តំបន់សើសៀនក្នុងទីក្រុង Huang San ក៏បានឃើញសមុទ្រពពកគួរឲ្យភ្ញាក់ផ្អើលផងដែរដោយសារតែភាពខុសគ្នានៃសីតុណ្ហភាពរវាងពេលថ្ងៃនិងពេលយប់ផ្កានិងផ្ទះនៅតំបន់មួយចំនួននៅទន្លេស៊ីអានបានក្លាយជាផ្ទាំងគំនូរនៃសមុទ្រពពកធ្វើឲ្យភ្ញៀវទេសចរនិងអ្នកចូលចិត្តថតរូបជាច្រើនត្រូវបានទាក់ទាញដោយទេសភាពដ៏កម្រនេះអ្នកទេសចរយ៉ាងលីណាក៏បាននិយាយផងដែរថាខ្ញុំពិតជាមានអារម្មណ៍រំភើបណាស់បន្ទាប់ពីបានឃើញទេសភាពដ៏ស្រស់ស្អាតនេះវាហាក់ដូចជាខ្ញុំក្លាយជាផ្នែកមួយនៃគំនូរនិងកំណាប់នៅទីនេះការឈរនៅសមុទ្រពពកគឺដូចជាការដើរនៅលើអាកាសដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ធូរស្បើយជាងមុន